តើអ្នកណាមួយមកបាញ់ខ្ញុំបានខ្ញុំដើរតាមរងទៅដងទឹកដៃកនទៀតអជាមួយសត្វអមរតលន់ស្នោក៏ក្រឹករងាយតាមមីរឿងហេតុពីអ្វីមកបាញ់ខ្ញុំមកលោកអើយធ្វើកម្មអ្វីម្លេះណាមកបាញ់លោកប្រាអង្គអាត្មាឈាមតាមកាយាបាសឡាំខ្ញុំហើយមាននរណាបំរើមេត្តាបីតាឡើយស្លាប់ដល់វិញញាណព្រះគុណអើយពេលនេះអាយហើយអើយត្រូវមករណាអងអោព្រះមេមានគុណធ្ងន់ណាស់កូនបាបក្តីទុំយ៉ាងនេះហើយមកជួយកូនខព្រះមេអើយស្លាប់អីលើហើយណាព្រះអើយមេងអើយធ្វើដាច់បានឃើញនៅមុខម៉ែអើយកូនសូមលាព្រះមេថ្ងៃនេះហើយកូនច្បាំងជាស្លាប់ណាម្ចាស់កាយក្នុងថ្ងៃនេះហើយអើយ
ប្រាប់មេតាបីតាខ្ញុំផងកលបិលយ៉ាងបាញ់ខ្ញុំឈឺកន្លងសូមទេវតាផងអើយប្រាំដំអើយនឹងHey, hey, hey, hey.